ហើយអ្វីបានជាអ្នកខ្លះខំសម្បើមណាស់ប៉ុន្តែបានផលតិចតួចទៅវិញចំណែកអ្នកខ្លះគេខំសម្បើមបានផលសម្បើមឬគេមិនសូវខំក៏បានផលសម្បើមឬខំតិចក៏បានផលសម្បើមជាការពិតលទ្ធផលដែលយើងទទួលបានវាកើតមកពីការខិតខំប្រឹងប្រែងរបស់យើង ប៉ុន្តែរាល់ការខិតខំប្រឹងប្រែងទាំងអស់មិនមែនសុទ្ធតែទទួលបានផលតាមការរំពឹងទុកទេបើសិនជាខិតខំប្រឹងប្រែងមិនត្រឹមត្រូវគឺមិនបានផលទេយើងខិតខំប្រឹងប្រែងយើងតស៊ូយើងព្យាយាមត្រូវប្រកបដោយការយល់ដឹងផងមនុស្សជាច្រើនបានចំណាយកម្លាំងកាយកម្លាំងចិត្តគំនិតប្រាជ្ញាស្មារតីជំនាញសមត្ថភាពដែលខ្លួនមានទៅលើកិច្ចការងារដែលមិនត្រឹមត្រូវ ជាមួយមនុស្សដែលមិនត្រឹមត្រូវក្នុងពេលវេលាដែលមិនត្រឹមត្រូវនោះมันអាចទទួលបានផលទេគ្រាប់ពូជដែលយើងបានដាក់ទៅក្នុងដីវាមិនមែនសុទ្ធតែដុះទេបើទោះជាយើងខិតខំប្រឹងប្រែងស្រោចទឹកដាក់ជីជ្រួយគល់ឬក៏ថែទាំយ៉ាងណាក៏ដោយយើងត្រូវមានការយល់ដឹងច្បាស់អំពីការដាំគ្រាប់ពូជយើងត្រឹមត្រូវលុះត្រាដីត្រឹមត្រូវទៀតហើយពេលវេលានិងកាលៈទេសៈ ត្រឹមត្រូវទៀតបើយើងដាំគ្រាប់ពូជទៅក្នុងដីដែលមានមេរោគមិនអាចលូតលាស់បានទេបើយើងដាំគ្រាប់ពូជកន្លែងដែលមានសត្វល្អិតវានឹងស៊ីខ្ទេចខ្ទីបើយើងដាំគ្រាប់ពូជកន្លែងដែលអត់មានជីជាតិវានឹងមិនលូតលាស់បើសិនយើងដាំកន្លែងដីដែលគ្មានសំណើមវានឹងមិនដុះបើសិនជាយើងដាំនៅក្នុង ដីដែលហុំព័ទ្ធដោយបន្លាវានឹងមិនអាចឡើងខ្ពស់ដូច្នេះយើងត្រូវតែជ្រើសរើសគ្រាប់ពូជត្រឹមត្រូវដីត្រឹមត្រូវពេលវេលាត្រឹមត្រូវកាលៈទេសៈត្រឹមត្រូវការវិនិយោគខ្លួនលើកិច្ចការងារណាមួយក៏ដូចគ្នាចឹងដែរពិចារណាឲ្យឃើញថាការងារនោះត្រឹមត្រូវហើយយើង ខិតខំប្រឹងប្រែងប្រកបដោយភាពឆ្លាតវៃសហការជាមួយមនុស្សត្រឹមត្រូវធ្វើនៅទីកន្លែងដែលត្រឹមត្រូវធ្វើនៅពេលវេលាដែលត្រឹមត្រូវពោលគឺត្រូវខិតខំប្រឹងប្រែងប្រកបដោយការយល់ដឹងទើបបានផលតាមការរំពឹងទុកឬក៏សមតាមបំណងប្រាថ្នា